này theo mình tới à tụi này cái đội ban lì nưng chẳng ai bộ kê chanh rồi một cọ xong chỉ nẹt chanh cái trăm ta chỉ mình mà nẹt bẩn nóng nghe có mà lại tôi dọc bàn đấy xong rồi tôi chỉ muốn nhìn hái ơi mami mình ai tiếng say mà nẹt nín phải giặt xong ai pa xong chập niệm bắt chanh cay tính sinh chân nếu chứ mình dùng mình ai bằng cả cột bàn thế chăm nhân vô con đi mình chấm hai ơi lôi mạ cây môi chấm luôn tới bàn hả mình anh ba tụi ba chỉ xong cho mình tham đã cả đây các xong mình trong ăn con nẹt đó tây đây ba chỉ bàn xong đầy nà nó niêng bất chỉ ban sầm đầy nà nóng mấy cái dương mà đang sòn chân tha kêu xa lì dưỡng thật trong các cục cờ bảo ảnh nụ lục gì sao mình này bạn đang tin bạn chẳng ai cho bạn đi thăm một vinh tư lục gì mấy ban chỉ lục gì mình mà dây mình màu tì mình những đằng tư thà miên kê cho mình đánh chơi tụt dây chân cờ nụ chơi chạt mà đọc dây màu chơi lục dây mà đang tiếng thăm một nâng mình nẹt phật án đôi chỉ mà cha kêu xa lìn chân xong bây ta nẹt bảo tốn có một tục nọc này là bạc kê đây là lục dây mười tư từ đi trong cả cục kêu sai bạn là o bản tịch hơi siêu chân cái này trái tam rộng nên chỉ cho làm hay ấy vì ní có bạn rộng khơi hơi tham từng viên côn pro ai kêu xa lý dừng tiết bản chân trái trời ta phải nhập nhà đi ca cho mùi niềng tư tam rộng mà chỉ cho làm mình liên siêu chânนี่ลูกมาบักปรามโนสัญจิตนาบักชมพองงี้ลูกจีชอบอะไรตัวคุณมันอะไรโจครูสาบ้านตายชอบเรียบการแต่จมูกสินเชิญมันแอบเนาะสิวเชิญนี่จ้าเดี๋ยวยีไปในปราศไอ้มีนปรมได้พองตื้อไอ้กบกึศทายยีมันดังไอ้สารนังถ้าไอ้บังคับมนุษย์ยุนให้มันท่ามนุษย์ยุนระดับโปรปิไซส์ไอ้เต้ในตาเจี๊ยบบ้านเล่งตามมารำพนอไอ้ลูกยีดับไปกับไอ้ลูกยีตั้งจัดเตียนชมดอกโคลนจังไอ้ลอนอยู่ลีรีบการนางเนียงจังชุบมันไอ้เอาเกี่ยจ่าจริงที่ลูกยี่นี่ลูกยี่จังถอยนึงจังเลี้ยงสำอัดกาเกิดระบาดเองให้ไอ้รีบกาแต่งเล่นอะไรใส่ตีดต้องกระเระชับรู้เรื่องจังเจ้าเนียงไอ้ติ๊กตีในจุดปุ่มหมกในเปล่าไอ้ตื้อลูกยี่คนทุบอับสิ่งเช่นนี้จับช่วงสตาร์ทตามลูกยี่ตั้งอ่ะบ้านจังกับชาบริการสิวหูตื้อให้เอาสิวหูมีดเนียมตะโกเจ้าครูซาลีปัจจัยเจมันออกจัดดีตัวตะเวียคลาเจกับนอได้สันตืบบานจัดกาตื้อสันสิ่งฉันหลึกนิ้งไอ้มกจิงอมันคันคนทุบจังไอ้ลูกยี่คนทุบจังไอ้เนียงมีเรื่องไอ้จังในยี่ตีขยำกระเจมันนงกระเจมันนงได้เป็นสัตว์เป็นชิมลูกศาสตราจารย์สมัครสมาตินิงนำไปจุดกันไปในแลนเปียบอลให้ปุ๋ยยังนาริคลุนเลยยี่ตื้อไม่นิ่งยี่ทำไหมขยำในยี่สำหรับพวกมาโป้ในจังหวัดเทียนในทางจำการดงใบของโป้นะบาดเทียนนี้ได้คือบานพลองเซโรดอกปีสลับฟิ้งหายเมียนกับพวกเราตราใบจวนปลอดโบจูของโป้นะบาดหายนี่ก็จีบแก่ขมรู้ของโป้นะบาดได้มาโป้นอันจริงๆมือถบ้านหายยังเมียนปีประตูเพลงนักใบประตูตึกหายเมียนเสียบายมวยทางคราวยิงห้องดังโป้นะบาดหายยังจะสอดเลยทางคราวมือไม้หรือก็มีมาเชียงแต่ตามตำหงเตี้ยให้ในตำหงเลยมวยห้องดังโป้นะบาดหายยังเมียนติดตกบาดหายนี่ก็จีบประตูสมาจักรุษาหรือก็ยังไงหายจีบประตูกองกองกับบ้านของโป้นะบาดหรือไอ้จำนายตำไรวิ่งคือตำไรทูทลายมีเต็มโป้นะบาดในทางงานใบนี้ตำไรตรงในประเมินเชียงแต่เป็นของโป้นะบาดหายนี่ก็จีบประตูเมโครซาหรือก็ยังไงจีบประตูป้าเขาบ้านในโป้นะบาดเจ้าของโป้ในทางก่อนมีนับรำจังหวัดเตี้ยในทางจิบการลงใบโป้นะอาจริงๆมุกตัวบ้านอาจจะเป็นต้องบ้านตำไรโทรศัพท์ของโป้นะบาดสมคนขยำในยี่ทักช่างกระเจมันนงหาไว้ในปูลุกเฟิร์นนิ่งคือเขาจะมั่มใครนิ่งจีบมนุษย์ยนไหมไม่หนึ่งไอจีบมนุษย์บานทั้งมันไม่มนุษย์ยนไหนนะกรุบกรำอันกรุบยางติงตกไม่ใช่ตุ่มเนื้อปนากัดได้นี่นิ่งกับพงแต่ก็หอยใครนิ่งเติมแต่ปรับทัศนคติตาตั้งไปดามักชมันไอเป็นต้นจันทร์สลันลูกติงเอาไว้ถึงเอาดักชมเฟิร์นนุ่งสัตตาจิกาปราบไร้เลงซาจมูกลูกปนอเองกรอนตาจิกาสำแดงตอนกระชมันปราบหันตังท่านนิ่งนิ่งยี่กระเจี๊ยบมองใส่บังการบักขยมใส่กดคลามเท่าเหมือนเลยเนียงเฮียนกับหอบบอกปลาลือกบากรูซาลียึงพองิงกรุบเนียนนึกตีนี่จำนำตื้อท่านเนียงนี่จิมนุษย์บอกปลาจักช่วงรีบการจมูกนะนี่มันควาซ้อยปลากัดนิ่งหรอลูกยี่บอกเลยนิ่งเต้คือมองไปช่วงนี้ไปโจตัวครั้งไปช่วงมันรีบการจมูกใส่ไม่ได้เนาะถ้าเจ้าเนียงหนึ่งวิงก็จังดาสายอย่างไม่วิงตื้อไอ้นี่นั่นติดอย่างสั้นพวกเราจะจริงตรงมุนเต้ต่อฉับเตอสิวหูสันสิงฉันหลึกนิ่งไม่แน่ใจนิ่งสลับจันนิ่งอาการอยู่ลิงตลกในไม่เรื่องไอเตียนสิงเชน
ដឹងថាក្បត់អារម្មណ៍ខ្លួនឯងគឺវិវេទនាខ្លាំងដែរទេ ណាគឺបង្ហាញថាលោកនេះល្ងងប៉ុណ្ណាទៅវិញទេ តែនេះក៏មានពេលកុហកខ្ញុំមួយចំពោះដែរតើមិនបានជានាងមកប្រាប់ខ្ញុំពេលនឹងដែរទៅហ៎ ក៏ព្រោះតែខ្ញុំរកលុយបានគ្រប់ហើយនោះឯងហើយខ្ញុំក៏មិនចង់លេងហ្គេមអីទៀតដែរ អញ្ចឹងគ្រប់យ៉ាងដែលនិយាយមកគ្រាន់តែជាហ្គេមទេហ៎ ប្រកាសនេះខ្ញុំមកធ្វើជាមនុស្សយន្តមកធ្វើស្អីទៅពីគ្រប់យ៉ាងដែលចំពោះមុខលោកដល់ថ្ងៃនេះគឺពិតជាហត់នឿយខ្លាំងណាស់ណាស់ប្រសម្ដេចធ្វើជាស្រឡាញ់លោកខ្លាំងចឹងទៀតជីវិតរបស់ខ្ញុំនេះពិតជាឆ្អាតចានហត់នឿយខ្លាំងណាស់លោកយល់ដែរទេតែលោកនេះអត់ចិត្តហើយនឹង ចេញទៅខ្ញុំប្រាប់ថាឲ្យចេញទៅសំតផងសិលឈិនអត់តឲ្យភាពដាច់ចិត្តរបស់ខ្ញុំផងពីព្រោះអីបើពួកយើងបាច់គ្នានោះតែពួកយើងបានសង យប់នឹងពួកនាងគេយ៉ាងម៉េចទេយប់នឹងខ្ញុំនឹងស៊ីវហ៊ូនឹងគេនឹងបន្ទប់សម្រាប់ភ្ញៀវលោកលីមិនតន់ត្រឡប់មកផ្ទះវិញឡើយទេចាំពេលគាត់មកដល់នោះខ្ញុំនឹងប្រាប់អ្នកនាងភ្លាមបាន សម្រាប់ពុកម៉ែបងប្អូនដែលចង់បានផ្ទះនៅខាងចំការដង3បងប្អូនណាបាទផ្ទះនេះដែរគឺបានប្លង់សេរ៉ូដល់2សន្លឹកពេញហើយមានកម្ពស់រហូតដល់3ជាន់ប្រត់ដំបូលជូនបងប្អូនណាបាទហើយនេះគឺជាផ្ទះគំរូបងប្អូនណាបាទដែលបងប្អូនអាចជិះមកផ្ទាល់បានហើយយើងមាន2បន្ទប់គេងនិង3បន្ទប់ទឹកហើយមានផ្ទះបាយមួយនៅខាងក្រោយយើងហងដែរបងប្អូនណាបាទហើយយើងនៅសល់ដីខាងក្រោយ1ម៉ែត្រឬក៏1ម៉ែត្រជាងទៅតាមទំហំផ្ទះហើយនិងទំហំដីមួយៗផងដែរបងប្អូនណាបាទហើយយើងមានទីបន្ទប់បាទហើយនេះគឺជាបន្ទប់សមាជិកគ្រួសារឬក៏យើងអាចហៅជាបន្ទប់កូនក៏បានដែរបងប្អូនណាបាទរីឯចំណែកតម្លៃវិញគឺតម្លៃធូរថ្លៃមែនទែនបងប្អូនណាបាទខាងក្នុង3នេះតម្លៃខ្ទង់ទៅ50000ជាងតែប៉ុណ្ណោះបងប្អូនណាបាទហើយនេះគឺជាបន្ទប់មេគ្រួសារឬក៏អាចហៅជាបន្ទប់ប៉ាក៏បានដែរបងប្អូនណាបាទអញ្ចឹងបងប្អូនថាគាត់មានអារម្មណ៍ចង់បានផ្ទះដែលខាងចំការដង3បងប្អូនណាអាចអញ្ជើញមកទៅបានអាចទៅដល់បានតាមលេខទូរស័ព្ទបងប្អូនណាបាទសូមអរគុណ សិវឈិនមនុស្សស្រីមានច្រើនកកូនមកកបងសម្លឹងឃើញជាប់ស្នេហ៍តែសិនសិនឈិនអញ្ចឹងបងសម្លឹងមើលខ្ញុំខ្លះទេ មែនហើយមនុស្សស្រីមានច្រើនណាស់សិនសិនឈិនយើងអាណាមយកអ្វីគ្រប់យ៉ាងពីនាងបានហើយ ចេញទៅអ្នកណាក៏មិនអាចប្រៀបជាមួយស៊ីនឈិនបានដែរ មិនត្រូវទេនាងនឹងមានស្អីល្អទេបានជាបងភ្លេចវាមិនបាននោះ ចេញទៅ រីករាយតែបានសហការជាមួយលោកម៉ាង សឹងជឿដល់ចំពេលដល់រឿងនេះឲ្យអ្នកលីលីអានហើយច្បាស់ពុំចេញផ្សាយមកដែលនាងច្បាស់ជាខ្លាចទៅជាអ្នកនិពន្ធដល់3ម្នាក់ជាមិនខានទៀតហ៎អខ្ញុំមើលថានាងកំពុងធ្វើស្អីគេ អាកណយុលីងលែងដាក់ខ្ញុំទេមិនបានជារឿងរបស់លោកទេ ចុះមកខ្ញុំមិនលេងវិញ ខ្ញុំនឹងឲ្យលោកបានខលប្តឹងប៉ូលីសថាមានអ្នកបៀតបៀនគេខ្មាស់នៅទីនេះ បាទលោកវ៉ាជួយប្តឹងប៉ូលីសអានាងផងថាមានអ្នកចង់បៀតបៀនរឿងកាយនៅទីនេះខ្ញុំហ៊ានទេនាយកលីខ្ញុំមានការរវល់ទៅស្នាដល់ ហេលោកម៉ាងចាំខ្ញុំខលទៅលោកនេះ នាងដាច់លើថ្នាក់ហ្នឹងហ៎នេះនាងមិនចេះរើសខ្លះទេហ៎ដល់ពេលនេះហើយនាងមិនព្រមប្រាប់ខ្ញុំឲ្យច្បាស់ទៀតណា លោកឡាប់អី ខ្ញុំយូលីសូមទោសយូលីវិសាររបស់លោកនិយាយមកនេះពិបាកស្ដាប់ណាស់លោក
cái này dụ linh càng chật điệp ca hay anh mà đặc sân phải tiền នាងដាច់លុយមែនទេកំដរខ្ញុំមួយថ្ងៃទៅ à tập bài ơi សិងឈិនកូដមួយនឹងត្រូវបានលុបចោលហើយ mà cái sân này cầm đó lục một ngày lục đừng lên cái vô cho một bộ riêng anh chẳng ai phơi anh ធ្វើលេខារបស់ខ្ញុំកំដរខ្ញុំបាក់ខ្ញុំពេញមួយថ្ងៃ សម្រាប់ពុកម៉ែបងប្អូនដែលចង់បានផ្ទះនៅខាងចំការដង3បងប្អូនណាបាទផ្ទះនេះដែរគឺបានប្លង់សេរ៉ូដល់2សន្លឹកពេញហើយមានកម្ពស់រហូតដល់3ជាន់គាត់ដំបូលជូនបងប្អូនណាបាទហើយនេះគឺជាផ្ទះគំរូបងប្អូនណាបាទដែលបងប្អូនអាចជិះមកផ្ទាល់បានហើយយើងមាន2បន្ទប់ពេងនិង3បន្ទប់ទឹកហើយមានផ្ទះបាយមួយនៅខាងក្រោយនឹងហងដែរបងប្អូនណាបាទហើយយើងនៅសល់ដីខាងក្រោយ1ម៉ែត្រឬក៏1ម៉ែត្រជាងទៅតាមទំហំផ្ទះហើយនឹងទំហំដីមួយផងដែរបងប្អូនណាបាទហើយយើងមានទីបន្ទប់បាទហើយនេះគឺជាបន្ទប់សមាជិកគ្រួសារឬក៏យើងអាចហៅជាបន្ទប់កូនក៏បានដែរបងប្អូនណាបាទរីឯចំណែកតម្លៃវិញគឺតម្លៃធូរថ្លៃមែនទេបងប្អូនណាបាទនៅខាងក្នុង3នេះតម្លៃខ្ទង់ទៅ50000ជាងតែប៉ុណ្ណោះបងប្អូនណាបាទហើយនេះគឺជាបន្ទប់មេគ្រួសារឬក៏អាចហៅជាបន្ទប់ប៉ាក៏បានដែរបងប្អូនណាបាទអញ្ចឹងបងប្អូនថាគាត់មានអារម្មណ៍ចង់បានផ្ទះតែខាងចំការដង3បងប្អូនណាអាចអញ្ជើញមកទៅបានអាចទៅដល់បានតាមលេខទូរស័ព្ទបងប្អូនណាបាទសូមអរគុណ